អវិជ្ជាគឺជាសេចក្តីទុក្ខមោហៈគឺជាសេចក្តីព្រួយបារម្ភនៅក្នុងជីវិតលោភៈទោសៈគឺជាមូលហេតុនៃអំពើអាក្រក់ភាពច្រណែនគឺជាកំហុសនៃអវិជ្ជាដែលជាប់ជាមួយនឹងមោហៈគេប្រកាសជាធ្វើឲ្យជីវិតនៅឆ្ងាយពីពិភពទាំងពីរគឺជាពិភពពន្លឺរបស់ពិភពលោកយើងនេះ ចូលកុំធ្វើឲ្យខ្លួនរបស់អ្នកឈឺចាំហើយក៏មិនត្រូវចិញ្ចឹមទោសៈរបស់អ្នកត្រូវធ្វើចិត្តជាបច្ឆិមបដិបត្តិមោហៈគឺជាពិភពដែលកើតឡើងនៃសេចក្តីទុក្ខសេចក្តីសុខនិងសេចក្តីទុក្ខវានឹងគ្មានទីបញ្ចប់ទេគឺមានតែផ្លូវមួយគត់ដែលអាចនាំអ្នកឲ្យឆ្លងផុតវាវដ្តសង្សារនេះបានវាគឺជាផ្លូវមួយដែលយើងត្រូវការដើម្បីទៅកាន់ការត្រាស់ដឹងយើងមិនដែលប្រឆាំងជាមួយនឹងអ្នកដទៃហើយក៏មិនធ្វើឲ្យអ្នកណាម្នាក់មានកំហឹងជាមួយនឹងយើងឡើយប៉ុន្តែដើម្បីធ្វើឲ្យបុគ្គលនោះមានសេចក្តីសុខយើងត្រូវដឹកនាំគេឲ្យដើរផ្លូវល្អយើងត្រូវតែបង្រៀនអំពើល្អដល់គេឲ្យគេរកផ្លូវផុតពីសេចក្តីទុក្ខនេះគឺជាចំណេះវិជ្ជាដែលយើងបានត្រាស់ដឹង នៅក្នុងការត្រាស់ដឹងយើងបានពិចារណាវែងឆ្ងាយនៅក្នុងគំនិតសច្ចៈត្រូវបានបែងចែកចូលទៅជាបញ្ហានិងចូលទៅជារឿងរ៉ាវគឺព្រោះតែចិត្តយើងបានបែងចែករវាងអ្នកហើយនិងកូណាប៉ុន្តែនៅក្នុងពេលនេះយើងក៏បានយល់ខុសអំពីសច្ចៈនៃជីវិតមនុស្សលោកត្រូវបានស្វែងរកដោយសារតែអារម្មណ៍លោភៈមោហៈគឺជាសេចក្តីប្រាថ្នាដែលធ្វើឲ្យគេទៅរកការចាប់កំណើតបានធ្វើឲ្យគេភ័យខ្លាចពីការព្យាធិនិងមរណៈអ្វីទាំងនេះគឺជាឫសគល់ដែលបង្កើតឲ្យមានធាតុទាំង4ចំពោះគេដូច្នេះត្រូវតែចេញឲ្យឆ្ងាយពីភាពភ័យខ្លាចនិងសេចក្តីមោហៈមានឱកាសតែម្ដងគុណត្រូវកាត់ផ្តាច់ពីភាពមោហៈចោលពេលនោះជីវិតនឹងដោះលែងឲ្យមានសេរីភាពដោយសារតែសេចក្តីស្ងប់ជាអកុសលឈានសមាធិទាំងនេះគឺជាការពិតរបស់ជីវិតរហូតធ្វើឲ្យយើងបានសម្រេចសេចក្តីទុក្ខគឺជាស្រមោលអន្ទោតាមប្រាណរបស់មនុស្សលោកទុក្ខមនុស្សគ្រប់គ្នាកើតមកតែងតែមានទុក្ខគ្រប់គ្នាលោភៈគឺជាមូលហេតុដែលឲ្យកើតសេចក្តីទុក្ខគេតែងតែមានបំណងប្រាថ្នាអ្វីមួយរបស់គេនៅពេលដែលសេចក្តីប្រាថ្នាមិនបានសម្រេចបណ្ដាលឲ្យគេកើតទុក្ខដូច្នេះដើម្បីធ្វើឲ្យអ្នកដឹងខ្លួនពីការអវិជ្ជារបស់អ្នកបាននោះនៅពេលដែលអ្នកដឹងខ្លួនឡើងមិនថាអ្វីឡើយបានមកជួបជាមួយនឹងសេចក្តីទុក្ខឬសុខសាន្តជាថ្មីដូច្នេះនៅក្នុងផ្លូវនេះសេចក្តីទុក្ខនឹងមិនអាចកើតឡើងបានឡើយអ្នករាល់គ្នានឹងបានជួបនៅការពិតនៃសេចក្តីទុក្ខដែលអ្នករាល់គ្នាត្រូវតែបានជួបគ្រប់គ្រប់គ្នា តើផ្លូវនោះឈ្មោះអីទៅ គឺមានផ្លូវ8ដែលអាចចេញពីបញ្ហាទាំងនេះសម្រាប់ញាណសម្រាប់វិជ្ជាសម្រាប់វិរិយៈសម្រាប់សិលសម្រាប់ជីវីឥន្ទ្រីសម្រាប់ព្រះអរហន្តសម្រាប់ចេតនានិងសម្រាប់ឈានគឺជាចំណុចប្រសពដែលអាចទទួលបានអវិជ្ជាគឺជាសេចក្តីទុក្ខមោហៈគឺជាសេចក្តីព្រួយបារម្ភនៅក្នុងជីវិតលោភៈទោសៈគឺជាមូលហេតុនៃអំពើអាក្រក់ភាពច្រណែនគឺជាកំហុសនៃអវិជ្ជាដែលជាប់ជាមួយនឹងមោហៈគេប្រកាសជាធ្វើឲ្យជីវិតនៅឆ្ងាយពីពិភពទាំងពីរគឺជាពិភពពន្លឺរបស់ពិភពលោកយើងនេះចូលកុំធ្វើឲ្យខ្លួនរបស់អ្នកឈឺចាំហើយក៏មិនត្រូវចិញ្ចឹមទោសៈរបស់អ្នកត្រូវធ្វើចិត្តជាបច្ឆិមបដិបត្តិមោហៈគឺជាពិភពដែលកើតឡើងនៃសេចក្តីទុក្ខសេចក្តីសុខនិងសេចក្តីទុក្ខវានឹងគ្មានទីបញ្ចប់ទេគឺមានតែផ្លូវមួយគត់ដែលអាចនាំអ្នកឲ្យឆ្លងផុតវាវដ្តសង្សារនេះបាន។ វាគឺជាផ្លូវមួយដែលយើងត្រូវការដើម្បីទៅកាន់ការត្រាស់ដឹងយើងមិនដែលប្រឆាំងជាមួយនឹងអ្នកដទៃហើយក៏មិនធ្វើឲ្យអ្នកណាម្នាក់មានកំហឹងជាមួយនឹងយើងឡើយប៉ុន្តែដើម្បីធ្វើឲ្យបុគ្គលនោះមានសេចក្តីសុខយើងត្រូវដឹកនាំគេឲ្យដើរផ្លូវល្អយើងត្រូវតែបង្រៀនអំពើល្អដល់គេឲ្យគេរកផ្លូវផុតពីសេចក្តីទុក្ខនេះគឺជាចំណេះវិជ្ជាដែលយើងបានត្រាស់ដឹងនៅក្នុងការត្រាស់ដឹងយើងបានពិចារណាវែងឆ្ងាយនៅក្នុងគំនិតសច្ចៈត្រូវបានបែងចែកចូលទៅជាបញ្ហានិងចូលទៅជារឿងរ៉ាវគឺព្រោះតែចិត្តយើងបានបែងចែករវាងអ្នកហើយនិងកូណាប៉ុន្តែនៅក្នុងពេលនេះយើងក៏បានយល់ខុសអំពីសច្ចៈនៃជីវិតមនុស្សលោកត្រូវបានស្វែងរកដោយសារតែអារម្មណ៍លោភៈមោហៈគឺជាសេចក្តីប្រាថ្នាដែលធ្វើឲ្យគេទៅរកការចាប់កំណើតបានធ្វើឲ្យគេភ័យខ្លាចពីការព្យាធិនិងមរណៈអ្វីទាំងនេះគឺជាឫសគល់ដែលបង្កើតឲ្យមានធាតុទាំង4ចំពោះគេដូច្នេះត្រូវតែចេញឲ្យឆ្ងាយពីភាពភ័យខ្លាចនិងសេចក្តីមោហៈមានឱកាសតែម្ដងគុណត្រូវកាត់ផ្តាច់ពីភាពមោហៈចោលពេលនោះជីវិតនឹងដោះលែងឲ្យមានសេរីភាពដោយសារតែសេចក្តីស្ងប់ជាអកុសលឈានសមាធិទាំងនេះគឺជាការពិតរបស់ជីវិតរហូតធ្វើឲ្យយើងបានសម្រេចសេចក្តីទុក្ខគឺជាស្រមោលអន្ទោតាមប្រាណរបស់មនុស្សលោកទុក្ខមនុស្សគ្រប់គ្នាកើតមកតែងតែមានទុក្ខគ្រប់គ្នាលោភៈគឺជាមូលហេតុដែលឲ្យកើតសេចក្តីទុក្ខគេតែងតែមានបំណងប្រាថ្នាអ្វីមួយរបស់គេនៅពេលដែលសេចក្តីប្រាថ្នាមិនបានសម្រេចបណ្ដាលឲ្យគេកើតទុក្ខដូច្នេះដើម្បីធ្វើឲ្យអ្នកដឹងខ្លួនពីការអវិជ្ជារបស់អ្នកបាននោះនៅពេលដែលអ្នកដឹងខ្លួនឡើងមិនថាអ្វីឡើយបានមកជួបជាមួយនឹងសេចក្តីទុក្ខឬសុខសាជាថ្មីដូច្នេះនៅក្នុងផ្លូវនេះសេចក្តីទុក្ខនឹងមិនអាចកើតឡើងបានឡើយអ្នករាល់គ្នានឹងបានជួបនៅការពិតនៃសេចក្តីទុក្ខដែលអ្នករាល់គ្នាត្រូវតែបានជួបគ្រប់គ្រប់គ្នា តើផ្លូវនោះឈ្មោះអីតើ គឺមានផ្លូវ8ដែលអាចចេញពីបញ្ហាទាំងនេះសម្រាប់ញាណសម្រាប់វិជ្ជាសម្រាប់វិរិយៈសម្រាប់សិលសម្រាប់ជីវីឥន្ទ្រីសម្រាប់ព្រះអរហន្តសម្រាប់ចេតនានិងសម្រាប់ឈានគឺជាចំណុចប្រសពដែលអាចទទួលបាន។